បាល់ស្រុកខ្មែរស្ដេចឡើងស្ពាល់តម្លៃខ្ទង់5លានដុល្លារមកដល់ស្រុកខ្មែរយំមិនក្តៅក្តៅបន្ទាប់ពីផ្អើលនៅកំពូលរថយន្តស្ពាល់របស់បារាំង Bugatti Chiron ដែលមានតម្លៃនៅក្រៅស្រុកជាង3លានដុល្លាររួចមកម្ដងឥឡូវនេះមានវត្តមានស្ដេចឡានស្ពាល់របស់អ៊ីតាលី LaFerrari ក៏បានមកដល់នៅទឹកដីសុវណ្ណភូមិកាលពីយប់មិញផ្អើលប្រលានយន្តហោះភ្នំពេញ Ferrari LaFerrari មួយនេះក៏ត្រូវបានឲ្យដឹងថាតម្លៃក្រៅស្រុកមានតម្លៃចន្លោះពី3លានទៅ3លានដុល្លារកន្លះហើយមកដល់បូកទាំងពុនអាចចូលជាង5លានដុល្លារ